ហើយមានកូនមានចៅអត់បង ខ្ញុំកូន3នាក់ចៃ ហ៎កូន3នាក់ ចា អូបងហើយហូបចុកអីគ្រប់គ្រាន់អត់បង អត់ផងចៃអើយរកព្រឹកខ្វះល្ងាចចៃ អូបងហើយឈរមើលអីដែរ បាទ ហើយឈរមើលអី បាទមេ ធ្វើបានថត ថតអីគេមេ អូហើយក៏តាញ់ចំណេណាមែនឈរសួរគេចឹងអញចំណេណាមែនថតនេះ បាទ អូនអូនស្គាល់ម៉ាមីមែន អឺដូចប្រហែលប្រហែល អូត្រូវហើយប្រហែលមកពីម៉ាមីបានមានអាប់ម៉ាមីទៅមកពីមើលជាងធ្វើរីសតនៅកពតហ៎ចា គាត់ម៉ាមីម្ចាស់ brand អូម៉ាមី ម៉ាមី ម៉ាមីកូម៉ាមីអើម៉ាមីកូម៉ាមីអើនិយាយលេងទេ កូនស្គាល់ម៉ាមីមែនមើលម៉ាមីរហូត អត់ផង មានប្រហាក់ប្រហែលអីហ៎ អត់ផង កូនឃើញម៉ាមីស្អាតពេកមែនមើល អត់ ហឹមបាទបិទបិទកាមេរ៉ាចាញ់អញក្តៅតើដល់មួយថ្ងៃគេមិនណាស្គាល់អញមួយ គេស្គាល់តែម៉ាមី ហឹមអឺបងស្រីមើលខ្ញុំរហូតស្គាល់ខ្ញុំមែនបងស្រី អត់ផង ហឹម គាត់មិនស្គាល់មេមើលទៅគាត់មានទូរស័ព្ទតាមផង អូហើយបងស្រីដែររយគេបង អូខ្ញុំដើររើសបកកំប៉ុងចៃ ហើយចូលបងប្រុស អូគ្រូសាខ្ញុំខូចបាត់ហើយ អូហើយមានកូនមានចៅអត់បង ខ្ញុំកូន3នាក់ចៃ ហ៎កូន3នាក់ ចា អូបងហើយហូបចុកអីគ្រប់គ្រាន់អត់បង អត់ផងចៃអើយរកព្រឹកខ្វះល្ងាចចៃ អូបងហើយឈរមើលអីដែរ បាទ ហើយឈរមើលអី បាទមេ ធ្វើបានថត ថតអីគេមេ អូហើយក៏តាញ់ចំណេណាមែនឈរសួរគេចឹងអញចំណេណាមែនថតនេះ បាទ ដូចជួឈរមើលដែរបងស្រីឥឡូវខ្ញុំថតទេខ្ញុំសួរសាមីហើយបងស្រីថាស្គាល់ខ្ញុំណា ចា តែមកថតឲ្យពេលប្រាប់ប្រូគាត់ហ្នឹង កែមេឲ្យខ្ញុំថតទេ ថតតែពេលណាចូលសាមីនេះធ្វើជួគាត់សាមីនេះ បាទទេ បើសិន តោះមេតោះ1 2 3 បងស្រីឃើញមើលខ្ញុំរហូតស្គាល់ខ្ញុំមែនបង ចាចៃ ហើយបងស្រីដែររយគេដែរបង អូខ្ញុំដើររើសកំប៉ុងចៃ អូហើយចូលបងប្រុស ប្តីខ្ញុំស្លាប់បាត់អីហ្នឹង អូហើយចូលមានកូនចៅមានអីអត់បង ខ្ញុំកូនចៅ3នាក់ កូន3នាក់ ចាចៃ ហើយហូបអីគ្រប់គ្រាន់ណាបង ចៃអើយរកព្រឹកខ្វះល្ងាចចៃ អូចៃអើយហឹមបងប្អូនហើយខ្ញុំដល់ម៉ោងបាយមិនដឹងតែចង់ហូបអីគាត់ដល់ម៉ោងបាយមិនដឹងថាបានអីហូបកបោកលុយម៉ាមីអូឲ្យជិះសិនបងប្អូនជិះសិនចាំតិចខ្ញុំឃើញបងប្អូនយីសួរច្រើនថានោះមកនេះមកទៅនោះនេះបងប្អូនមើលមុខវាពីមុនមកឥឡូវមិនសិលិចជិះមុខអាសាឲ្យតែមុនបកាណាបងប្អូនមើលទៅវាជាគំរូពីអតិថិជនខ្ញុំយកធ្វើជា BA ទាំងពីរនាក់ហ្នឹង អរគុណអីចៃ ណែបងស្រីខ្ញុំក៏មិនសទ្ធាអីដែរប៉ុណ្ណឹងក៏រត់ទិញកោបាន1គីឡូទុកហូបដែរ ចាអរគុណអីចៃ ចាតោះរត់មិនតែគេស្គាល់ម៉ាមីចឹងណាមកពីម៉ាមីមេអាប់មែន មែនទេ អូនអូនស្គាល់ម៉ាមីមែន អឺដូចប្រហែលប្រហែល អូត្រូវហើយប្រហែលមកពីម៉ាមីបានមេអាប់ម៉ាមីទៅមកពីមើលជាងធ្វើរីសតនៅកពតហើយជាមកដល់ចំចៅនេះកូនចៅនេះគេថាម៉ាមីម៉ាមីមកយកពីបេកាហើយមកឈូកវ៉ានេះនៅកាទៀវណូគេប្រើអេសាត្រូវគឺបាត់មុនហ៎អឺអូនមុនដែរយកលេអូនមួយយកលេអូនឲ្យម៉ាមី ចាចា ហើយចាំម៉ាមីផ្ញើសាឡេសាឲ្យប្រើបើថាបាត់មុនម៉ាមីយកធ្វើ BA ហ្មង បាទ តោះ ចាចា បើថាបាត់មុនចាំពេលមកម៉ាមីមកណា បាទ មកក្មេងៗធ្វើការនៅហ្នឹងមែន ចាម៉ាមី អូនហូបអីអញ្ជើញអង្គុយ អីបងខ្ញុំមករកក្មេងៗបន្តិចហ្នឹងណា ក្មេងៗខ្ញុំមកចូល ក្មេងៗជូតសលេជូតមុខអេសាបាត់មុនហ៎បង អូដែលថាបាត់មុនហ្នឹង ចាបងចា កូនចៅខ្ញុំណា ចាបង ពីរនេះ ហ្នឹងហើយបង អាអាភីរត់នេះមកនេះសិននេះ គាត់ម្ចាស់ហាងម៉ាមី ខ្ញុំម្ចាស់ហាងកាទៀវឡាវណយហ្នឹង ចា គាត់ម៉ាមីម្ចាស់ brand អូម៉ាមី ម៉ាមី ម៉ាមីកូម៉ាមីអើម៉ាមីកូម៉ាមីអើនិយាយលេងទេ នេះនេះចូលមកនេះនេះពីរនាក់ហ្នឹងណា ចាចាចា មើលមកមីមើលនេះមើល អោចូលចូលចូលមកនេះមកអឺអឺអឺសល់អាស្នាមទៅហ្នឹងពីមុនគឺថាមុនវាអត់មានអត់មានចន្លោះសាច់ទេឡើងក្តាំងហ្មងម៉ាមី ចាហើយជួយមួយខែកូន ជួយ3ខែ ហើយប្រើមកកំប៉ុងអី អស់3កំប៉ុង អូហើយអាប្រើអាកំប៉ុងចាស់ក៏កំប៉ុងថ្មី កំប៉ុងចាស់ អូអានេះប្រើយូរនៅ នេះតំកន្លះខែទេកូនចៅខ្ញុំនេះនេះវាតំនេះវាអានេះណែនាំគឺអនុបត្តិបានប្រើតាម ហើយប្រើមកកំប៉ុងអី អស់មកកំប៉ុង មកកំប៉ុងទេប៉ុន្តែនេះនេះចៅប៉ុន្តែនេះសល់ស្នាមស្នាមទេនេះ អាកំប៉ុងចាស់ក៏កំប៉ុងថ្មី កំប៉ុងថ្មី អូហើយម៉ាមីបងប្អូនមើលចេះស្ដែងនេះសិតតែហ្វីបែបមុនប៉ិតប៉ិតម៉ាមីចូលមកផ្ទាល់ហ្មងនេះមើលបងប្អូន ខ្ញុំសាក់សីនៅហ្នឹងហ្មង គាត់ធ្វើសាក់សីបាននេះ ខ្ញុំតកែហាង ចាចឹងមិនថាឲ្យតែមុនប្រការណាសលុយយឺតមុខអេសានេះរត់ទីតាមពុកគ្រឿងកោបតាមផ្សារហ្នឹងឬក៏ឆាប់20ផ្សារតាមជឿន24កាមេរ៉ា បាទមេ ហើយកូននោះមកនេះមើល អូនម្នាក់មេបងរ មកនេះមកនេះមកជិះម៉ាមីមកមកខ្លាចអីមកមកឆោះក្បាលម៉ាមីមកខ្លាចអីកូនកាមេរ៉ាថតថតទៅ ថតហើយមេថតហើយក ូនស្គាល់ម៉ាមីមែនមើលម៉ាមីរហូត អត់ផង មានប្រហាត់ហែលអីហ៎ អត់ផង កូនឃើញម៉ាមីស្អាតពេកមែនមើល អត់ បាទបិទបិទកាមេរ៉ាចេញអញក្តៅតើតើមួយថ្ងៃគ្មានណាស្គាល់អញមួយ គេស្គាល់តែម៉ាមី ហឹ